នៅវិមានសន្តិភាពទីស្តីការនាយករដ្ឋមន្ត្រីរុស្ស៊ីថ្ងៃទី21ខែមករាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យឯកឧត្តមឧត្តមសេនីយ៍តូហ្គោស៊ីហ៊ូមេបញ្ជាការកងទ័ពជើងគោកសង្ហបុរីចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារឯកឧត្តមហ្គោស៊ីហ៊ូបានជម្រាបជូនសម្ដេចតេជោថាឯកឧត្តមធ្លាប់មកកាន់ព្រះរាជាណាចក្រកម្ពុជាហើយដំណើរទស្សនកិច្ចជាផ្លូវការរបស់ឯកឧត្តមនៅពេលនេះឯកឧត្តមមានអារម្មណ៍ថាប្រទេសកម្ពុជាមានសុខសន្តិភាពនិងការអភិវឌ្ឍហើយការអភិវឌ្ឍនោះទៀតសោតគឺជាការអភិវឌ្ឍរយៈពេល20ឆ្នាំជាប្រវត្តិសាស្ត្ររបស់កម្ពុជាឯកឧត្តមមានប្រសាសន៍បន្តថាសន្តិភាពដែលកម្ពុជាទទួលបានមកនេះគឺបានមកដោយពិបាកហើយសន្តិភាពនេះគឺនឹងស្ថិតនៅជាកត្តាដ៏សំខាន់របស់កម្ពុជាសម្រាប់រយៈពេលវែងថែមទៀតផងឯកឧត្តមក៏បានគោរពជំរាបជូនសម្ដេចតេជោផងដែរថាឯកឧត្តមពិតជាមានកិត្តិយសណាស់ដែលបានមកបំពេញទស្សនកិច្ចផ្លូវការនៅកម្ពុជាហើយក៏បានពិភាក្សាជាមួយឯកឧត្តមហ៊ុនម៉ាណែតដើម្បីពង្រីកនិងពង្រឹងកិច្ចសហប្រតិបត្តិការនិងការរឹតចំណងមិត្តភាពរវាងកងទ័ពនៃប្រទេសទាំងពីរកម្ពុជាសង្ហបុរីឲ្យកាន់តែរឹងមាំថែមទៀតឯកឧត្តមមានប្រសាសន៍ដែរថាឯកឧត្តមរួមជាមួយនឹងឯកឧត្តមហ៊ុនម៉ាណែតនឹងបន្តធ្វើការជាមួយគ្នាដើម្បីធ្វើយ៉ាងណាពង្រឹងកិច្ចសហប្រតិបត្តិការរវាងកងទ័ពទាំងពីរដើម្បីផលប្រយោជន៍នៃប្រទេសនីមួយៗផងនិងផលប្រយោជន៍សម្រាប់អាស៊ានផងដែរជាងនេះទៅទៀតឯកឧត្តមក៏បានគោរពជំរាបជូនសម្ដេចតេជោផងដែរថាកងទ័ពទាំងពីរកន្លងមកមានកិច្ចសហប្រតិបត្តិការគ្នាយ៉ាងល្អហើយឯកឧត្តមនិងឯកឧត្តមហ៊ុនម៉ាណែតនឹងបន្តនៅកិច្ចសហប្រតិបត្តិការល្អនេះបន្តទៀតជាការឆ្លើយតបសម្ដេចតេជោបានស្វាគមន៍នៅកិច្ចពិភាក្សារវាងឯកឧត្តមហ្គោស៊ីហ៊ូនិងឯកឧត្តមហ៊ុនម៉ាណែតហើយសម្ដេចក៏បានមានប្រសាសន៍ផងដែរថាជាការពិតណាស់កងទ័ពទាំងពីរចាំបាច់ត្រូវចែករំលែកនៅបទពិសោធន៍រវាងគ្នាទៅវិញទៅមកចែករំលែកព័ត៌មានគ្នាទៅវិញទៅមកក៏ដូចជាការវឹកវើរួមគ្នាផងដែរសម្ដេចបន្តថានៅពេលនេះពិភពលោកគឺមានការរត់ប្រណាំងសហវិវឌ្ឍកាន់តែខ្លាំងឡើងបើប្រៀបធៀបទៅនឹងចំនួនសង្គ្រាមត្រជាក់ក្នុងន័យនេះកិច្ចសហប្រតិបត្តិការរវាងកងទ័ពទាំងពីរគឺពិតជាមានសារៈសំខាន់ណាស់សម្ដេចតេជោបានជំរាបជូនឯកឧត្តមហ្គោអំពីនយោបាយរបស់កម្ពុជានោះគឺប្រជាជនគឺជាខឿនការពារជាតិកម្ពុជាកងទ័ពមានតួនាទីសំខាន់ក្នុងការការពារជាតិដែរប៉ុន្តែកងទ័ពកម្ពុជាក៏មានតួនាទីក្នុងការចូលរួមបង្កបង្កើនផលការចូលរួមសង្គ្រោះប្រជាជននៅពេលមានគ្រោះមហន្តរាយនិងការចូលរួមនៅការថែរក្សាសន្តិភាពក្រោមឆ័ត្រអង្គការសហប្រជាជាតិសម្ដេចតេជោមានប្រសាសន៍បន្តថាសម្ដេចពុំមានការជឿជាក់ថាការប្រើប្រាស់កងកម្លាំងអាចដោះស្រាយបញ្ហានោះទេទុយទៅវិញការចរចាសម្រាប់កិច្ចសហប្រតិបត្តិការនិងការអភិវឌ្ឍទេដែលអាចដោះស្រាយរាល់បញ្ហាទាំងឡាយបានក្នុងន័យនេះសម្ដេចតេជោមានប្រសាសន៍ថាកម្ពុជាកំពុងតែប្រឹងប្រែងធ្វើយ៉ាងណាកែប្រែព្រំដែនកម្ពុជាជាមួយប្រទេសជិតខាងឲ្យក្លាយទៅជាព្រំដែនសន្តិភាពមិត្តភាពកិច្ចសហប្រតិបត្តិការនិងការអភិវឌ្ឍហើយនឹងប្រែក្លាយតំបន់ដែលធ្លាប់ជាសមរភូមិប្រយុទ្ធឲ្យទៅជាតំបន់ទីផ្សារការផ្លាស់ប្ដូរពាណិជ្ជកម្មទេសចរវប្បធម៌កីឡានិងការប្រស្រ័យរវាងប្រជាជននិងប្រជាជន